សួស្តីគ្នាយើងណាដែលចង់ធ្វើការ top up ណាជាមួយនឹង website របស់ admin ជាដំបូងអ្នកនរគ្នាគ្រាន់តែវាយពាក្យថា vctopup.com មកដែលជាឈ្មោះ website របស់ admin ហើយក្រោយមកទៀតអ្នកនរគ្នាអាចធ្វើការ scroll មកក្រោមមើល game មកនេះ game ណាដែលអ្នកនរគ្នាពេញចិត្តដូចជា Free Fire អញ្ចឹងជាដើមអ្នកទាំងអស់គ្នាគ្រាន់តែវាយបញ្ចូលជាមួយនឹង ID game របស់អ្នកទាំងអស់គ្នាបន្តមកទៀតចុចឆែកឈ្មោះរបស់អ្នកនរគ្នាណាក្រោយមកវានឹងលោតឈ្មោះនៅខាងនេះហើយអ្នកនរគ្នាឃើញឈ្មោះខ្លួនឯងហើយបន្តមកទៀតអ្នកទាំងអស់គ្នារើសកញ្ចប់ពេជ្រណាមួយដែលអ្នកទាំងអស់គ្នាចង់ធ្វើការទិញណាដោយ admin recommend ជាមួយនឹងកញ្ចប់ពេជ្រមួយនេះហើយអ្នកទាំងអស់គ្នាទិញទៅគឺអត់ខកបំណងទេដោយសារ event មួយហ្នឹងគេទើបតែចេញប៉ុន្តែគឺគិតទៅគឺអាចនឹងដាច់ deadline នៅថ្ងៃស្អែកអ្នកនរគ្នាអាចទិញពីយប់នេះឬក៏ត្រឹមថ្ងៃទី28ណាត្រឹមថ្ងៃទី28ខ្ទង់ពេលព្រឹកអីគឺអត់ទាន់ដាច់ទេអ្នកនរគ្នាអាចទិញបានប៉ុន្តែចូលដល់ពេលថ្ងៃបន្តិចអីហ្នឹងគឺដាច់ហើយអញ្ចឹងអ្នកនរគ្នាទិញគឺនឹងបានត្រឹមតែ1060ពេជ្រទេប៉ុន្តែបើអ្នកនរគ្នាទិញនៅពេលនេះម៉ោងនេះគឺអាចទទួលបាន1000ពេជ្រពីលើអំពី Free Fire ថែមអាហ្នឹងគឺជា event របស់ Free Fire ផ្ទាល់តែម្ដងហើយអ្នកនរគ្នាចុចធ្វើការគិតលុយនឹងមកក្រោយមកនឹងចេញជាមួយនឹង QR scan មិនថាអ្នកនរគ្នាប្រើធនាគារណាក៏ដោយឲ្យតែធ្វើការ scan ហើយហ្នឹងគឺអ្នកទាំងអស់គ្នានឹងទទួលបានពេជ្រ auto តែម្ដងហើយ admin បានទិញហើយ admin បាន test scan នៅទេប៉ុន្តែគ្នាយើងគឺអាច scan បាននិងទិញបង់លុយផ្ទាល់តែម្ដងជាមួយនឹងសេវាកម្មនឹង auto ហើយគឺមិនបាច់chat ប្រាប់ admin អីទៀតទេគឺពេលនេះអ្នកនរគ្នាគ្រាន់តែបាញ់លុយចូលភ្លាមកញ្ចប់ពេជ្រដែលអ្នកទាំងអស់គ្នា top up គឺនឹងធ្វើការបញ្ជូនពេជ្រទៅកាន់អ្នកទាំងអស់គ្នា auto តែម្ដងហើយសេវាកម្មហ្នឹងគឺលឿនមែនទែន admin បាន test ហើយហើយក៏មិនបាច់ព្រួយបារម្ភថាមានបញ្ហាអីដែរព្រោះ admin test អស់ហើយហើយនេះគឺជា website របស់ admin ផ្ទាល់នឹងដែរហើយ admin គឺអរគុណអ្នកនរគ្នាតែប៉ុណ្ណឹងសម្រាប់ការគ្រប់គ្រងជាមួយនឹង business ដ៏តូចតាចរបស់ admin ហើយជួបគ្នានៅក្នុងឱកាសក្រោយណាអ្នកទាំងអស់គ្នា admin នឹងព្យាយាមដាក់បញ្ចុះតម្លៃឲ្យបានច្រើនហើយអរគុណអ្នកទាំងអស់គ្នាមែនទែន។